ចំណុចសំខាន់ដែលត្រូវអភិបាលបានចេញសេចក្តីសម្រេចធ្វើការបិទគប់ភូមិសាស្ត្រភ្នំពេញនិងខេត្តកណ្ដាលឥឡូវនេះយើងឃើញថានៅទិដ្ឋភាពហើយនៅទិដ្ឋភាពនៅតាមនឹងបណ្ដោយផ្លូវជាតិលេខ1នេះយើងឃើញមានស្ថានភាពគឺចរាចរណ៍គឺមានញឹកធម្មតាគឺសម្បូរណាស់តែបងប្អូនប្រជាពលរដ្ឋយើងដែលបម្រើការអាជីវកម្មនៅក្នុងខាងដឹកអីវ៉ាន់អីវ៉ាអីវ៉ាន់អនឡាញ នៅខាងបងប្អូនប្រជាពលរដ្ឋយើងដែលធ្វើការរត់នឹងមន្ត្រីរាជការផ្ទាល់តែម្ដងឥឡូវនេះយើងកំពុងតែធ្វើដំណើរនៅតាមនឹងបណ្ដោយផ្លូវជាតិលេខ1ផ្ទាល់តែម្ដងយើងឃើញស្ថានភាពមិនអាចឡើយផ្លូវជាតិលេខ1មិនអាចឡើយផ្លូវទូទូផ្លូវធំធំនេះគឺស្ងប់ស្ងាត់ល្អមែនទែនឥឡូវនេះយើងជិះទៅដល់ខាងមុខបន្តិចយើងនឹងបត់ចូលផ្លូវជាតិលេខ1ទៅដែរព្រោះមិនទូទាំងសិក្សុនបាទយើងបត់តាមវត្តនិរោធយើងទៅផ្លូវពីតុងថ្ម
ខ្ញុំមានការរំលឹកដល់ប្រជាជនទាំងអស់គ្នាថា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 ការរំលឹកដល់ប្រជាជ
ចែកចម្លែកនៃវីដេអូនេះអ្នកមួយម្នាក់មួយទាំងអស់គ្នាមកបើសិនជាបងប្អូនមានការចាប់បាច់សូមកុំចេញទៅក្រៅបីកុំបីការពាររួមគ្នាទប់ស្កាត់នឹងវីរុសកូវីដ-19បាទត្រួតតាមការណែនាំរបស់តាមក្រសួងសុខាភិបាលផ្ទាល់របស់យើង ប្រធានបទជនបាទមិនខ្លាចទេលោកតាកកលលៀងដៃឲ្យផ្សេងផ្សេងបាទ ក៏បានឃើញត្រង់ការងារយើងក៏បានឡាយចេញអំពីទិដ្ឋភាពនៃការបន្តិចនៃទីតាំងរបស់ផ្សាររីកពេញត្រង់នឹងចំណុចនឹងគោលស្វៀនព្រះមនីវង្សចន្ទអំរងក៏បានត្រង់ការងារមួយនេះគឺធ្វើឡាយផ្សាររហើយឥឡូវនេះបាទមានវត្តមានខ្ញុំបាទពេជ្របងគឺកំពុងតែឡាយទិដ្ឋភាពទូទៅនៅក្នុងទឹកដីខណ្ឌច្បារអំពើផ្ទាល់តែម្ដងឥឡូវនេះយើងកំពុងតែធ្វើការផ្សាយនេះបាទផ្សាយតាមបារាំង មានបារាបិទខ្ទប់នៅលើផ្លូវ69ដែរបើសិនជាគាត់មានចេញចូលនឹងការអនុញ្ញាតក៏មានឆែកលិខិតអនុញ្ញាតត្រឹមត្រូវដែរបាទហើយយើងមើលទៅផ្លូវលេខបាទ
ចូលផ្លូវទូទៅមកមិនបាទបាទបាទចំណែកការផ្លូវនេះនេះទៅលើដំណើរការតែបងប្អូនប្រជាពលរដ្ឋយើងក៏មានការស្ងប់ស្ងាត់ល្អមែនតើបន្ទាប់ពីបងប្អូនប្រជាពលរដ្ឋយើងយល់ដឹងថានៃការគោរពតាមការណែនាំនៃគម្រាមកោះចោនៃចរាចរណ៍នៃការបិទគប់មិនសោះភ្នំពេញខេត្តកណ្ដាលសូមឲ្យបងប្អូនកុំយល់ច្រឡំបន្តទៀត នៅរាជធានីភ្នំពេញនិងខេត្តកណ្ដាលគឺពុំសាសគឺមិនទាន់មានការបើកគប់ដល់ឡើយទេគឺនៅតែបន្តការបិទគប់ដល់ឡើយទេប្រិមត្តទស្សនិកជនចង្អុលសូមបងប្អូនជាប្រវត្តិយើងកុំបន្តយល់ច្រឡំបាទនេះផ្លូវនេះចេញទៅដល់គឺផ្លូវទៅប៉ាសពតបាទបាទជើងជីភីយ៉ូដែរយើងសឹកស្គាល់ដែរ ចិត្តបច្ចរ័យទៅផ្លូវលេខ1អានេះផ្លូវចិត្តផ្លូវទៅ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 ផ្លូវទ
ក៏មិនសូវមានការប្រមូលផលដែរសារព័ត៌មានស្ថាប័នការណែនាំនៅគាត់ជុលដឹងគាត់ជុលឃើញទៅលើមកនេះរដ្ឋាភិបាលបានចេញសេចក្តីប្រកាសខាងលើអញ្ចឹងចំណែកសូមឲ្យបញ្ជាក់ម្ដងទៀតសូមឲ្យបងប្អូនប្រជាប្រជាជនកុំយល់ច្រឡំទៅលើការបើកផ្លូវគឺមានការទេគឺបើកនេះគឺបើកតែនៅក្នុងភូមិសាស្ត្រពីខេត្ត1ទៅខេត្ត1នឹងតាមលេខរួមលេខ ទៅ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 ទ
này của mình sang đây thì phong bình và cái xây nhà của sang đây từ đây khăn cho bạn tới cứ đi ca sang sang đó là mình tên có mấy ông ôm chịu đó nhưng chúng ta cũng bán cho lớn hơn trong khi ca sang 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 này nóm rồi cũng được cho bạn có đặt đó và bây giờ đi cũng phải được gặp sang những nơi tham nên là bạn có thể tập sản phẩm trong khu vực đảm ứng sản phẩm và đảm ứng sản phẩm của khăn cho bạn tới thì chúng ta có đặt đó អូនេះបាទព័ត៌មានលម្អិតបន្ថែមយើងនឹងធ្វើការផ្សាយបន្តទៀតជុំវិញនៃទីតាំងបិទគប់អង្គរដៅភូមិសាស្ត្រអង្គរពាក់ព័ន្ធជំនួយនេះមិនរីករាយទៅទីតាំងបិទគប់នៅតាមខេត្តទីពេញនៅភូមិសាស្ត្រព្រំទល់រវាងខណ្ឌច្បារអំពៅនិងរវាងខេត្តកណ្ដាលតទៅម្ដងបាត់បាត់ស្ដាប់នេះនេះឆ្វេងឆ្វេងស្ដាប់បាត់ឆ្វេងឡើងនេះបាទ นี่คือឡើងมาบ่าឡើងมาផ្លូវ351វិញបាទផ្លូវ351ផ្លូវទៅមុខទៅឡើងធ្វើបាទស្ពតអញ្ចឹងយើងមកកលែកមកមើលផ្លូវ351ក្នុងក្នុងសាសនៃទឹកដីរបស់សកលនិរន្តរ័យគឺបង្កឡើងបង្កគឺមានការស្ងប់ស្ងាត់ល្អមែនតើបាទនៅក្នុងដែរទេបាទបន្ទាប់ពីប្រជាពលរដ្ឋបងប្អូនយើងនៅខាងក្រៅដែរស្វែងយើងសូមអរគុណ ជាប្រវត្តិដល់អគុណទៅដល់កម្លាំងមានសមត្ថកិច្ចក្នុងរដ្ឋាភិបាលដែលខិតខំបំពេញភារកិច្ចគោលដៅពាក់ព័ន្ធទាំងយុគទាំងថ្ងៃដោយមិនខ្វល់លើអប់និងមិនខ្លាចការឈឺនៅទូបីព្រៀងទូបីយ៉ាងណាក៏ដោយក៏នៅតែបន្តអនុវត្តបម្រើកោចរនិងអនុវត្តច្បាប់បន្តទៀតស្គាល់តែម្ដងចឹងហើយសូមឲ្យបងប្អូនប្រជាពលរដ្ឋជោគយល់ទៅដល់កម្លាំងមានសមត្ថកិច្ចខ្លាំងផងបាទមេត្តាទៅជោគយល់និងសហការទាំងអស់គ្នាប្រិមិត្តបាទ ลือดักจอลบ่บ่าแม่นแท้บ่าอขุนลือดักจอลแม่นแท้บ่าญาติบ่บ่าญาติคําใหญ่ลือได้ลือดักจอลจังอธิษฐานบ่าวๆบ่าเลยนี่ยืนมาดอกภาษาตังเอิ้นลือ
chơi quật đạp. Anh ấy bật đám cứ mà nó đang cởi vót đi rốt hay hay cũng chia lại cho bà con. ហើយបាទយើងធ្វើការបត់ទៅស្ដាំឡើងទៅផ្លូវជាតិលេខ 1វិញប្រិមត្តអ្នកសិល្បជនហើយទីតាំងនេះក៏មានគោដៅបិទគប់មួយដែរបាទក៏ទីតាំងខាងក្រោយខ្ញុំនេះក៏មានគោដៅបិទគប់របស់ខាងគណៈវិជ្ជាឯកភាពខណ្ឌច្បាប់អំពើដែរប្រិមត្តអ្នកជនបាទបាទឥឡូវនេះគឺយើងបានមកដល់ផ្លូវជាតិលេខ 1វិញហើយបន្ទាប់ពីយើង ជីបលើទូទូចអ៊ុំសាសនៃទឹកដីខណ្ឌច្បាប់អំពើរួចហើយក៏យើងបន្តទៅដំណើរអមុខទៀតទៅមើលទីតាំងនៃផ្លូវបាទផ្លូវជាតិលេខ1ដដែលចរាចរគឺមិនធ្វើមិនមានញឹកទេតែសម្រាប់អ្នកដឹកជញ្ជូនឯវ៉ាន់អនឡាញនិងអ្នកធ្វើការមន្ត្រីរាជការបងប្អូនដែលយើងធ្វើការមន្ត្រីរាជការអញ្ចឹងប្រិមត្តអ្នកសិល្បជន សូមប្រិមត្តអធិស្ឋានទៅដល់ក្រុមការងារផងនេះជាព័ត៌មានមួយដែលយើងកំពុងតែធ្វើការផ្សាយគ្រាន់តែជាការផ្ដាំផ្ញើនិងការដាស់តឿនទៅរំលឹកទៅដល់ប្រជាពលរដ្ឋយើងដែលអត់ទាន់យល់ដឹងនៅប្រជាពលរដ្ឋមួយចំនួនដែលបងប្អូនប្រជាពលរដ្ឋយើងដែលគាត់យល់ច្រឡំនិងគាត់ច្រឡំទៅលើការបើកផ្លូវវិញគឺអត់ទាន់មានទេបាទគឺអត់ទាន់មានទេអញ្ចឹងហើយឥឡូវនេះខ្ញុំបានតែជម្រាបថាគាត់សូមប្រឹងប្រចាំការផ្សាយបើសិនជាមាន អង្គភាពសម្ដែងក្រុមអធិបាយនៅលោកបកកាត់ក្រុមការងារសំរុំសូមប្រិមត្តអាជីវស័យទៅដល់ក្រុមការងារផងនេះគ្រាន់តែជាការអំសាយដែលយើងកំពុងតែធ្វើការផ្សាយនៃភូមិសាស្ត្រនៃទឹកដីខណ្ឌច្បាប់អំពើបន្ទាប់ពីមានការចរាចរបិទគប់ភូមិសាស្ត្រនៃភ្នំពេញខេត្តកណ្ដាលឥឡូវនេះខ្ញុំបានតែជម្រុំការងារក៏សូមបិទនិងបញ្ចប់ការផ្សាយអរគុណគ្រប់លីសូមឲ្យប្រិមត្តជូនពរសំណាងល្អជៀសផុតឆ្ងាយនៃជំងឺ COVID-19 3កុំ3ការពារបើសិនជាមានការចាំបាច់សូមអញ្ជើញទៅក្រៅគោរពលាប្រិមត្តទូទាំងសាធារណជន